នៅពេលដែលយើងជួបបញ្ហាធំធំអ្វីដែលយើងត្រូវដោះស្រាយគឺខ្លួនយើងជាមុនសិនហើយខ្លួនយើងនោះគឺជាអ្វីគឺផ្លូវចិត្តរបស់យើងផ្ទាល់នៅពេលដែលយើងដោះស្រាយបញ្ហាផ្លូវចិត្តយើងបានធូរស្បើយសួរថាបញ្ហាហ្នឹងវាទៅបាត់នៅបញ្ហានៅដដែលក៏ប៉ុន្តែទំហំហាក់បីដូចជាតូចជាងមុនដោយសារតែចិត្តរបស់យើងចាប់ផ្ដើមប្រសើរចាប់ផ្ដើមមានដំណោះស្រាយជាច្រើនចូលមកពាក្យទាំងអស់នេះខ្ញុំបានមកពីបងប្រុសម្នាក់ដែលខ្ញុំបានដាក់រូបនៅខាងក្រោមនេះឯងខ្ញុំគ្រប់គ្រងគាត់ដោយសារតែសម្រាប់ខ្ញុំផ្ទាល់គឺគ្រប់បែបយ៉ាងកើតចេញពីចិត្តនៅពេលដែលចិត្តចិត្តយើងវាមានកម្លាំងខ្លាំងហើយមានការតស៊ូមោះមុតណាមិនថាកិច្ចការនោះជាកិច្ចការអ្វីទេក៏យើងអាចធ្វើបានដែរខ្ញុំឧទាហរណ៍ងាយងាយមួយឧទាហរណ៍ថាខ្ញុំអត់ចេះស្លការីទេតែនៅពេលមួយដែលចិត្តខ្ញុំនេះវាចង់ធ្វើស្លការីហ្នឹងដូច្នេះវាអត់ពិបាកហួសពីសមត្ថភាពរបស់ខ្ញុំទេខ្ញុំអាចចាប់ផ្ដើម search YouTube រកមើលគេបរៀនឬក៏តាក់ទងទៅសួរម៉ែអ្នកផ្ទះយើងបងស្រីយើងដើម្បីឲ្យគាត់បរៀនយើងធ្វើភ្លាមភ្លាមគ្រប់យ៉ាងមានដំណោះស្រាយរាប់ពាន់រាប់លានសំខាន់ចិត្តយើងចង់ដោះអត់ដូចគ្នា ដៀទៅឲ្យអ្នកដែលជាពាក់បំណុលហើយអត់មានកំពុងតែងងឹតសូនសងអត់មានដំណោះស្រាយអ្នកទាំងអស់គ្នាត្រូវដោះស្រាយបញ្ហាផ្លូវចិត្តអ្នកទាំងអស់គ្នាមុនណាដូច្នេះហើយត្រូវតែថែរក្សាសុខភាពចិត្តអ្នកទាំងអស់គ្នាឲ្យបានល្អមិនថាជួបរឿងធំឬរឿងតូចអ្នកទាំងអស់គ្នាដោះស្រាយចិត្តហើយបញ្ហាដោះស្រាយបានតាមក្រោយចំណុចមួយទៀតកាន់តែសំខាន់ឧទាហរណ៍ថាអ្នកទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងបញ្ហាដែលខ្មៅងងឹតអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាមើលអត់ឃើញផ្លូវទេអញ្ចឹងអ្នកទាំងអស់គ្នាមានមិត្តភ័ក្តិបងប្អូនសាច់ញាតិដែលអ្នកទាំងអស់គ្នាទុកចិត្តអាចយករឿងទាំងអស់ហ្នឹងយកទៅចែករំលែកជាមួយគេដោយសារតែអ្នកដទៃគេនៅក្រៅបញ្ហាគេឈរខាងក្រៅចេះអញ្ចឹងគេអាចនឹងមើលឃើញផ្លូវបានល្អជាងយើងនៅខាងក្នុងបញ្ហាម្យ៉ាងគេមិនមែនជាអ្នកមានបញ្ហាចិត្តគេក៏អត់ទ្រុឌទ្រោមអត់លំបាកដូចអ្នកទាំងអស់គ្នាដែរហើយជួនកាលទៀតយើងទៅនិយាយប្រាប់គេមិនប្រកាសថានឹងទទួលបានដំណោះស្រាយមកពីគេតែគ្រាន់តែយើងនិយាយប្រាប់គេទៅចិត្តយើងវាធូរយើងនឹងមានកម្លាំងចិត្តយើងមានកម្លាំងអាចដោះស្រាយបញ្ហានិងមាន idea ចេញមកខ្លួនឯងហ្មងកុំគិតថានៅពិភពលោកនេះរស់នៅតែម្នាក់ឯងតាក់កលេចមើលមើលមានមិត្តភ័ក្តិបងប្អូនណានៅជិតអ្នកទាំងអស់គ្នាអត់ជួនកាលគេកំពុងតែរងចាំតែហុចដៃជួយអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាទេខ្មឺតសាហាវចាមកងាត់ណាខ្ញុំធ្វើម្នាក់ឯងបានខ្ញុំធ្វើខ្លួនឯងបានហើយទៅក៏ជុតដាច់ខ្យល់អញ្ចឹងណាពឹងគេខ្លះទៅគេគ្រប់គ្នានៅជុំឆែងចាំជួយអ្នកទាំងអស់គ្នាកុំស្អីតិចធ្វើខ្លួនឯងធ្វើខ្លួនឯងហត់ចង់ងាប់។